ជម្រាបសួរបងប្អូនអ្នកនាងខ្ញុំរថយន្តតូយតាមួយគ្រឿងស្រីឆ្នាំ 2022មកបង្ហាញជូនបងប្អូនអ្នកនាងថារថយន្តតូយតានេះដែរត្រូវបានកែប្រែរូបរាងទាំងក្នុងនិងខាងក្រៅស្ទើរតែទាំងស្រុងនៅគឺរថយន្តតូយតាឡានគ្រូសើ VXR ស្រីឆ្នាំ 2022ហើយតូយតាឡានគ្រូសើស្រីឆ្នាំ 2022នេះផងដែរ គឺមានតែពីរគ្រឿងគត់នៅក្នុងប្រទេសជាតិកម្ពុជាយើងនៅក្នុងពេលបច្ចុប្បន្នដែលត្រូវបាននាំចូលដោយ Kimsrun Premium Auto ចាប់ពីឆ្នាំ 1951 រហូតមកដល់ពេលបច្ចុប្បន្ន Toyota Land Cruiser មានអាយុកាល 70 ឆ្នាំទៅហើយ ម៉ូដែលដែលខ្ញុំកំពុងតែបង្ហាញបងប្អូនអ្នកនាងនេះគឺស្ថិតនៅក្នុង Comfort of Oriented Model ដែលផលិតដំបូងនៅក្នុងឆ្នាំ 1967 ឆ្លងកាត់ 6 ជំនាន់រហូតមកដល់ពេលបច្ចុប្បន្ន ហើយនេះគឺជាជំនាន់ចុងក្រោយ ដែលត្រូវបាន Toyota ប្រកាសចេញជាផ្លូវការនៅថ្ងៃទី 9 ខែមិថុនាឆ្នាំ 2021 នេះឯង ចំពោះរូបរាងខាងក្រៅគឺត្រូវបាន Design ថ្មីស្ទើរតែទាំងស្រុង វាបន្ថែមនូវភាពប្រណិតនិងភាពរឹងមាំកាន់តែខ្លាំងជាងមុនផងដែរ ចំពោះការឌីហ្សាញប៉ាណាផ្នែកខាងមុខនេះគឺតាក់ទាញខ្លាំងមែនទែនមានការឌីហ្សាញបែបក្រមចំនួនបួនបន្ទាត់បែបនេះមើលទៅវាស្អាតហើយរឹងមាំផងដែរងារមកខាងនេះគឺដេតាមរ៉ានីងឡៃដែលមានការឌីហ្សាញឲ្យស៊ីជាមួយនឹងប៉ាណាផ្នែកខាងមុខនេះគឺមួយឆ្នោតធំហើយស្មើគ្នាទៅតែម្ដងហើយរថយន្តនេះក៏បានបំពាក់មកជាមួយនឹងអំពូល LED ចំនួន3គ្រាប់ផងដែរដែលបំពាក់មកជាមួយនឹងបច្ចេកវិទ្យាអូតូ ไฮบริดដែលវាមិនធ្វើឲ្យចាំងភ្នែកដល់អ្នកធ្វើដំណើរបញ្ច្រាស់ទិសដៅយើងនោះទេផ្នែកខាងមុខនេះគឺត្រូវបានបំពាក់មកជាមួយនឹង Sensor រហូតដល់4គ្រាប់ផងដែរដែលវាជំនួយក្នុងការបើកបររបស់យើងឲ្យកាន់តែមានសោនៅក្នុងដៃហើយយើងធ្វើការដាក់ដៃបែបនេះមកពីនឹងធ្វើការអានឡុកឲ្យយើងដោយអូតូហើយងារមកខាងនេះវិញគឺជាយ៉ាងអាលុយមីញ៉ូមទំហំ 20 អ៊ីនវាស្អាតស្អាតប្លែកម្យ៉ាងផងដែរការឌីហ្សាញនៅផ្នែកខាងក្រោយនេះគឺខុសដាច់ពីស្រីចាស់គឺវារាងប៉ោងមកខាងក្រៅបន្តិចបន្ថែមនៅឆ្នូត ហើយនេះរៀងចូលទៅក្នុងបន្តិចទាំងការឌីហ្សាញស្តុបរៀងបែបនេះមើលទៅគឺស៊ីគ្នាជាមួយនឹងអាសូឡានគ្រូសើនិងឡូហ្គោតូយតានៅផ្នែកខាងក្រោយនេះមើលទៅគឺតាក់ទាញហើយស្រស់ស្អាតខ្លាំងមែនទែនឥឡូវយើងចូលទៅពិនិត្យនៅផ្នែកខាងក្នុងបន្តិចថាតើនៅផ្នែកខាងក្នុងនៃផ្នែកខាងក្រោយនេះវាមានអីគេខ្លះបាទចំពោះឡានគ្រូសើនេះគឺយើងអាចបត់កៅអីនេះបានដោយមិនចាំបាច់ទាញអីច្រើនទេយើងអាចចុចប៊ូតុងនេះប៉ុន្តែយើងត្រូវទ
វានឹងធ្វើការរត់ទៅដោយខ្លួនឯងតែម្ដងទលីខ្លាំងមែនតើបងប្អូនអាចដាក់របស់របរជាច្រើននៅក្នុងការធ្វើដំណើរកំសាន្តនានាឬក៏បងប្អូនអាចធ្វើដំណើរចុះខាតចុះអីនៅផ្នែកខាងក្រៅនេះគឺទលីសម្រាប់បងប្អូនអាយវ៉ាន់បានយ៉ាងច្រើនផងដែរឥឡូវសូមជម្រាបបងប្អូនចូលតែខាងក្នុងរថយន្តចូលមកដល់ខាងក្នុងនេះគឺមានអារម្មណ៍ប្លែកមែនទែនដោយសារតែមានការរចនាថ្មីទាំងតាប់ឡូដែលស្រោបដោយស្បែកនិងថ្នេរយ៉ាងចិតចង់មែនទែនគឺស្រស់ស្អាតហ្មងចំពោះមែនទែនបង្ហាញ touch screen នេះវិញវាបង្ហាញរាល់ព័ត៌មាននិងយើងអាចចូលទៅកំណត់មុខងារផ្សេងៗបានដូចជាមុខងារបើកបោះមុខងារប្រព័ន្ធសុវត្ថិភាពហើយយើងក៏អាចសេរីកៅអីក្តៅត្រជាក់នៅក្នុងនេះផងដែរវាភ្ជាប់មកជាមួយនឹង Android Auto ហើយនិង Apple CarPlay ផងដែរខាងមកក្រោមបន្តិចនេះគឺជាកន្លែងសេរីម៉ាស៊ីនត្រជាក់វាមានការរចនាថ្មីក៏យើងអាចសេរីកៅអីក្តៅត្រជាក់នៅលើនេះផងដែរហើយខាងក្រោមនេះគឺជាប៊ូតុងសម្រាប់សេរីមុខងារផ្លូវកាត់ផ្សេងផ្សេងដូចដែលបងប្អូនបានឃើញអញ្ចឹងត្រង់នេះគឺជា wireless charge ដែលយើងអាចធ្វើការសាកទូរស័ព្ទដោយមិនចាំបាច់ប្រើខ្សែនោះទេត្រង់នេះវិញគឺជា cool box ដែលយើងអាចធ្វើការ class A ភេសជ្ជៈឲ្យត្រជាក់ត្រជាក់ចំពោះដៃចង្កូតនេះក៏មានការរចនាប្លែកផងដែរដោយស្រោបនៅស្បែកបន្ថែមមកជាមួយឈើបែបនេះគឺស្រស់ស្អាតខ្លាំងមែនទែនចំពោះផ្នែកខាងមុខនេះវិញគឺជា screen ទំហំ7 inch ដែលវានឹងបង្ហាញរាល់ព័ត៌មានបើកបរក៏ដូចជាមុខងារផ្សេងផ្សេងផងដែរចំពោះប្រព័ន្ធសុវត្ថិភាពវិញគឺយើងមានដូចជា anti lock braking system brake assist pre collision system parking support brake auto high beam cruise control lane departure alert steering vibration differential lockចំពោះផ្នែកខាងក្រោយគឺយើងទទួលបានកៅអីធំទូលាយដែលយើងអាចអង្គុយបាន3នាក់យ៉ាងស្រួលតែម្ដងហើយបន្ថែមពីនោះក៏យើងទទួលបាន screen កំសាន្តមួយគូដែលមានទំហំ11 inch រីឯម៉ាស៊ីនត្រជាក់វិញក៏យើងអាចសេរីបាន free zone ផងដែរហើយចំពោះកៅអីក៏យើងអាចសេរីឲ្យមានខ្យល់ត្រជាក់មកផងដែរហើយសម្រាប់កៅអីជួរទី3នេះគឺមិនចង្អៀតទេយើងអាចអង្គុយបានយ៉ាងស្រួលហើយបើសិនជាយើងមិនអង្គុយទេយើងក៏អាចធ្វើការបត់វាសម្រាប់ដាក់អីវ៉ាន់ខាងក្រោយបានយ៉ាងច្រើនផងដែរ
រថយន្តនេះគឺត្រូវបានផ្លាស់ប្ដូរស្ទើរតែទាំងស្រុងទៅហើយទាំងខាងក្នុងនិងខាងក្រៅវាបន្ថែមនូវភាពស្រស់ស្អាតទំនើបទាន់សម័យនិងភាពប្រណិតនៅខាងក្នុងរថយន្តតើបងប្អូនយល់យ៉ាងណាដែរចំពោះ Land Cruiser ស្រីឆ្នាំ2022នេះសូមសរសេរ Comment នៅខាងក្រោមឲ្យខ្ញុំបានដឹងផងជាចុងក្រោយក៏សូមអរគុណដល់បងប្អូនទាំងអស់គ្នាក្នុងការចំណាយពេលវេលាតាមដានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ត្រូវការរថយន្តដែលមានគុណភាពនិងមានទំនុកចិត្តខ្ពស់ Complex Kimsrun Premium Auto ខ្ញុំរាជពី Audi Media ក៏សូមអរគុណនិងសូមជម្រាបលាជួបបងប្អូនទាំងអស់គ្នានៅវីដេអូក្រោយៗទៀត